អបអរសាទរទីទុករបស់ភីងភីងទទួលបាន 100K follower បរោភីងភីងនឹងលៀង giveaway ចែកកង្ហាតកមួយហើយកង្ហាតកដែលបរោភីងភីងចែក giveaway គឺធ្វើអាមួយនេះព្រោះថាក្នុង stock បរោភីងភីងឲ្យនឹងដាច់ជាងគេអាហ្នឹងដាច់សាហាវហ្មងព្រោះតែគុណភាពវាល្អហើយអ្នកយើងស្ដាប់វីដេអូនឹងដល់ចប់សិនចាំបរោភីងភីងប្រាប់លក្ខខណ្ឌនឹងការលេងតាមមុនសុំ 100K លើ TikTok ឥឡូវនេះបរោភីងភីងសុំលើ page ម្ដងឲ្យបាន 70K like បរោភីងភីងនឹងចែកកង្ហាតកមួយទៀតតោះឥឡូវយើងស្ដាប់លក្ខខណ្ឌដល់ទាំងអស់យើងតែអ្នកយើងកុំភ្លេច follow page បរោភីងភីងដើម្បីបាន 70K like បានកង្ហាតកមួយទៀតណាតែកង្ហាតកមួយនេះអរគុណដល់ទៅ 100K follower លើ TikTok អស់ប៉ុន្តែបានផលលើ TikTok ក៏ខ្លាចជាប់ ban លក្ខខណ្ឌក្នុងការលេងអ្នកទាំងអស់យើងខ្ញុំប្រាប់តើហ្គេមមួយណាដែលបរោភីងភីងចូលចិត្តលេងខ្ញុំដឹងថាសំណួរហ្នឹងមាន99%ដាក់ឆ្លើយត្រូវទេតើតែមាន fan បរោភីងភីងតាំងជំនាន់ YouTube តាំងពីជំនាន់ដែលបរោភីងភីងធ្វើ YouTube មានអ្នកមើលពី3អ្នក20អ្នក100អ្នកឥឡូវបរោភីងភីងបង្ហើបបន្តិចហ្គេមហ្នឹងកាន់តែលេងកាន់តែមាន IQ ហើយហ្គេមហ្នឹងនៅក្រៅបរទេសគឺថាពេញនិយមមែនទែនក្មេងៗគេឲ្យលេងច្រើនព្រោះក្មេងៗលេងហ្គេមហ្នឹងកាន់តែច្រើនកាន់តែឆ្លាតទៅឆ្លាតទៅហ្មងហើយយើងចូលទីម្នាក់មួយផងអ្វីដែលសំខាន់យើងកុំភ្លេច share follow ហើយមួយទៀតអ្នកយើងកុំភ្លេចចូល channel Telegram បរោភីងភីងមួយផងដើម្បីមើលកង្ហាតកដែលបរោភីងភីងត្រូវចែកនឹងចេញថ្មីថ្មីច្រើនទៀតនេះអញ្ចឹងសរុបលក្ខខណ្ឌមកឲ្យយើងត្រូវទាយថាហ្គេមមួយណាដែលបរោភីងភីងចូលចិត្តលេងទី2អ្នកយើង follow share ហើយទី3អ្នកយើងចូល channel Telegram បរោភីងភីងដើម្បីមើលកង្ហាតកអីផ្សេងផ្សេងទៀតណាចូលទៅអ្នកយើងព្រោះថាពេលខ្លះបរោភីងភីងបើក team code លេងជុំគ្នានឹងដែរហើយមកឆ្ងល់ថា TikTok បរោភីងភីងទទួលបាន 100K follower យូរណាស់ហើយមិនក៏ត្រឹមតែចែកព្រោះថាបរោភីងភីងទៅតែជាពីជំងឺដាប់តែសលេងស្ដឹងអ្នកយើងឈឺកន្លះខែហើយអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នេះទេសង្ឃឹមអ្នកទាំងអស់យើងនឹងទទួលបានកង្ហាតកពីបរោភីងភីងខ្ញុំជូនពរហើយមួយទៀតអ្នកយើងកុំភ្លេចដាក់ពេញនៅខាងទិញបែផងដើម្បីបរោភីងភីងមានលុយចែកទៀតអ្វីដែលសំខាន់គឺអ្នកទាំងអស់យើងអត់ចង់បានចែកទេអ្នកយើងចង់ទិញប្រោនឲ្យយើងក៏មានលក់ដែរកង្ហាតកអស់អាចចូលមើល page ទូនេះបានអញ្ចឹងអ្នកទាំងអស់យើងចូលទៅមើល page ហ្នឹងទៅឃើញបរោភីងភីងលក់កង្ហាតកគ្រប់មួយដែលច្រើនមកច្រើនមករក page ហ្នឹងឃើញមែនអ្នកទាំងអស់យើងចុចនៅក្រោម comment ទៅឃើញ page ហ្នឹងហើយអញ្ចឹងសង្ឃឹមអ្នកទាំងអស់យើងជួយ support បរោភីងភីងបន្តទៀតបាទអ្នកអត់តបានកុំទោះអស់សង្ឃឹមណាព្រោះថា page បរោភីងភីងទទួលបាន 70K follower បរោភីងភីងនឹងចែកម្ដងទៀតហើយអញ្ចឹងឲ្យយើងកុំភ្លេច like follow បរោភីងភីងម្នាក់មួយផងបាយបាយជំរាបលា។